ខ្ញុំប្រកាសសូមនមស្ការថ្វាយបង្គំចំពោះគុណរតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គនិងជំរាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅក្នុងថ្ងៃនេះយើងចូលទៅសិក្សាបញ្ចប់នៅរបៀបទី6ឬចំណុចទី6នៃគោលប្រែពួកទី1ណាហើយត្រង់ចំណុចនេះគឺខុសពីចំណុចមុនដែលមានតាំងអត្ថោគឺក្នុងទីនេះបានដល់បតាំងដែលប្រែថារីបតណាអញ្ចឹងនេះបែបសម្រាប់ប្រកបប្រែជាមួយនឹងអតិស័ព្ទដែលតាំងនៅក្នុងទីបំផុតនៃបតកែនិងបតតាំងគោលប្រែពួកទី1នេះតាមកំណត់ចំណាំគោលសង្ខេបទាំង6ថាប្រែថាអត្ថសេចក្តីអត្ថាធបាយអត្ថបាយហើយនឹងចំណុចចុងក្រោយនេះគឺបតដូច្នេះយើងនឹងសិក្សាទៅលើចំណុចបញ្ចប់ចុងក្រោយនេះគឺទៅលើបតាំងដែលប្រែថាបតនេះចឹងចំណុចទី6នៃគោលប្រែពួកទី1នេះក៏3ចំណាំដូចតទៅចឹងបតាំងនេះប្រែថាបតអតិស័ព្ទបនិតេនវេតិតាពាំងឬមយាវិជ្ជតិដូច្នេះបតាំងកន្លែងនេះដែលយើងតាំងមកនេះវាคล้ายទៅជាប្រធានបែបវត្តកម្មហើយប្រយោគនេះជាប្រយោគកម្មវាចកៈហើយសូមបញ្ជាក់ថាប្រសិនបើនៅខាងដើមបតតាំងនេះមានពាក្យតថៈនេះអញ្ចឹងយើងត្រូវថែមតថៈគាថាយ៉ាងនេះចូលមកដែរតែនៅខាងដើមបតតាំងនឹងវាអត់មានបតតថៈនឹងទេគឺយើងថាត្រឹមតែបតាំងអតិបានិតេនវេតិតាពាំងឬមេជាវិជ្ជតេប៉ុណ្្នឹងទៅណាអញ្ចឹងនេះគឺជាកន្លែងដែលកំណត់ចំណាំអញ្ចឹងយើងមើលទៅលើការកំណត់ចំណាំនៃចំណុចទី6នេះតើហេតុអ្វីបានជាលោកឲ្យប្រើបតាំងវិញដែលវាខុសគ្នាពីការតាំងអាចមុនគឺតាំងតែអត្ថោទេហើយដែលមានសេចក្តីប្រែនោះផ្សេងគ្នាយ៉ាងនេះដូច្នេះយើងក៏បីកំណត់ចំណាំទៅលើការតាំងបតខាងលើនេះដូចតទៅណាថាបតឬក៏សេចក្តីក្នុងសង្កាត់នៃអត្ថកថានោះបានន័យថាតួសេចក្តីក្នុងអត្ថកថាទាំងមូលហ្នឹងมันមានជើងអាប់ទេហេតុអីថាมันមានជើងអាប់ពីព្រោះចាប់ពីខាងដើមនៃតួអត្ថកថារហូតដល់ខាងចុងនៃតួអត្ថកថាហ្នឹងអត់មានបតថាអត្ថោនៅខាងចុងនោះទេឬក៏បើថែមក៏លោកមិនឲ្យប្រើអត្ថោដែរណាចឹងហើយបានជាលោកពោលថាបតឬក៏សេចក្តីក្នុងសង្កាត់នៃអត្ថកថានោះវាអត់មានជើងអាចមកពីអត់មានជើងអាចបានន័យថាมันមានអត្ថោឬក៏មិនត្រូវថែមអត្ថោនឹងហើយបានក្នុងទីនេះលោកឲ្យប្រើបតថាបតាំងនឹងចំណុច1ចំណុចទី2ឯដំណើរសេចក្តីដែលលោកពណ៌នានោះមានលក្ខណៈវែងឬច្រើនគួរសមហើយការពណ៌នានោះក្នុងទីបំផុតទៅក៏រួមចូលក្នុងបបតាំងនោះឯងអញ្ចឹងការកំណត់ចំណាំចំណុចទី2នេះគឺដំណើរអត្ថកថានឹងវាមានការពណ៌នាសេចក្តីនោះវែងណាមានលក្ខណៈវែងឬក៏ច្រើនអញ្ចឹងទៅហើយលោកពណ៌នាសេចក្តីមិនថាច្រើនប៉ុណ្ណាទេទីបំផុតឬក៏ដំណើរសេចក្តីនោះតែងតែវិលវង្សចុះឡើងមកចូលតែក្នុងបតតាំងនឹងដដែលណានេះការកំណត់ចំណាំទៅលើចំណុចទី2ចំពោះចំណុចទី3ណាចំណែកបតតាំងបតតាំងគឺបតដែលលោកយកចេញពីគាថានឹងមកគឺកំណត់យកតែមួយបតប៉ុណ្ណោះណាអញ្ចឹងបតតាំងក្នុងទីនេះដែលយើងតាំងជាបតហ្នឹងគឺកំណត់យកត្រឹមតែមួយបតទេណាបើន័យថាលោកប្រើតែមួយបតទេយកមកតាំងប្រសិនបើអត្ថោវិញអាចមានច្រើនបតអាចមានដល់បាទដល់2បតឬក៏3បតឬក៏តាំងជាបាទអញ្ចឹងទៅក៏ប៉ុន្តែចំពោះបតដែលលោកប្រើបតតាំងថាបតាំងនេះវិញគឺកំណត់យកតែមួយបតប៉ុណ្ណោះណាហើយតួសេចក្តីក្នុងអត្ថកថាដែលលោកពណ៌នានោះតែមានលាយបតតាំងនេះដោយអន្លើជាក់ជាមិនខានណានេះបតតាំងហ្នឹងលោកយកមកអធិប្បាយឬក៏យកមកបំពេញនៅក្នុងចន្លោះតួអត្ថកថានឹងកន្លែងណាមួយមិនខានគឺនៅពេលដែលប្រើទៅគឺតែងតែមានបតតាំងនឹងមកលាយឡំគ្នានៅក្នុងតួអត្ថកថានឹងដែរគឺជាអត្ថផលទេអញ្ចឹងហើយបានជានៅត្រង់ចំណុចទី2នេះលោកនិយាយថាតួជាពលនានឹងវែងច្រើនទៅប៉ុណាក៏ដោយក៏សរុបសេចក្តីនឹងចូលនៅក្នុងបតនោះដដែលណា
ហើយម្យ៉ាងទៀតដោយសារមិនមានជើងអាចណាបើន័យថាអត់មានអាត់ថោឬក៏មិនត្រូវបញ្ចូលអាត់ថោទេកាលណាប្រែគឺយើងតាំងបត់ប្រែបើន័យថាយើងថែមប្រទៀងនឹងដើម្បីជាការតាំងបត់គឺមិនមែនតាំងអាត់នោះទេណាដោយកំណត់យកត្រឹមតែបត់តាំងប៉ុណ្ណោះ ដោយតម្រង់ខាងលើណានេះដូចបានដែលបង្ហាញនេះណាតម្រង់របៀបហ្នឹងដូច្នេះតោងយល់ថាកាលណាប្រែដោយសារវាអត់មានជើងអាចបែបហ្នឹងគឺយើងប្រែបដោតទៅលើតែបត់តាំងនឹងប៉ុណ្ណោះណាគឺអត់មានអានសរុបទៅលើតួអត្ថកថានោះឡើយណាគឺយើងប្រែម្ដងតែបត់តាំងប៉ុណ្ណោះដោយយកឯងតម្រង់របៀបនេះទៅប្រើក្នុងការប្រែបត់តាំងហ្នឹង ຈຶ່ງຈັ່ງເມືອອຸທິຫໍຕັດຖະສັນຕາໄຕເອຣຽກຽຕີນັງສັນຕະຕາຍະປະເທຕະຍໍສັນຕາວນຽມຍະອິທະປະນະປະປະປະຕະໄຫສົກະຕາພິການາອຸສັນນະກຸສະລະມູລຽພຽວິຕະພຽວະນຽສັດຕາສັນຕາວອັດທະໄປຕານິຍົກຈັ່ງປິທໍມະບັດພຽ 7 ទំព័រ161ណាហើយយើងមើលនេះបតតាំងគឺវាមានតែមួយបតហ្នឹងណាអត់មានច្រើនបតទេនៅក្នុងទីនេះការប្រើបតតាំងហ្នឹងហើយខាងដើមនេះគឺមានតថៈណាបើមានតថៈគឺនៅពេលដែលប្រើយើងកំភ្លេចបញ្ចូលតថៈគាថាយ៉ាងនេះណាហើយយើងសង្កេតឃើញថាបតតាំងនេះលោកតាំងតែមួយបតគឺបានដល់សន្តោហើយដល់យើងមកមើលកន្លែងចំណាំផ្សេងៗទៀតឃើញថា វាមានលីលំបាត់តាំងនឹងដោយអន្លើអន្លើនេះគឺក្នុងទីនេះមានកន្លែងទៀតមកដល់ឯនេះគឺមានមួយកន្លែងទៀតដូច្នេះហើយបានជាការកំណត់ចំណាំនឹងគឺត្រង់ចំណុចទី3លោកថាបាត់តាំងមួយបាត់ហ្នឹងឯងតែងតែមានលីលំដោយអន្លើអន្លើជាតួសេចក្តីក្នុងអត្ថកថានោះវាតែងតែមានលីលំអញ្ចឹងដូច្នេះនៅពេលដែលយើងប្រែកន្លែងបាត់តាំងហ្នឹង គឺយើងគិតតែមួយដុំនឹងទេក្នុងទីនេះគឺយើងការប្រយោគយកតែត្រឹមនឹងទេដើម្បីប្រែបត់តាំងនៅក្នុងចំណុចនេះណាដូច្នេះយើងប្រែទៅថាបតៀងរីបតសន្តោអិតិថាសន្តោដូច្នេះតថៈគាថាយ៉ាងក្នុងគាថានោះបណ្ឌិតេនេះគឺបណ្ឌិតវេតិតពៀងគបបីជ្រាបឬក៏មគ្គាគឺខ្ញុំវិជ្ជតេនឹងពោលអញ្ចឹងយើងប្រែតួអត្ថកថាថា ពុទ្ធិយទយោរីបណ្ឌិតទាំងឡាយមានព្រះពុទ្ធជាដើមសន្តោនាមៈឈ្មោះថាបុគ្គលស្ងប់ស្ងាត់រាគាទីនាងសន្តតាយៈព្រោះភាវៈនៃតោសជាតិទាំងឡាយមានរាគៈជាដើមជាកិលេសជាតិស្ងប់រងាប់ហើយបណៈកសត្តារីសត្វទាំងឡាយបពពុទ្ធិហេសុកតា ថិការាមានអធិការធ្វើហើយក្នុងព្រះពុទ្ធជាន់មុនទាំងឡាយឧសានៈកុសលមូលៀមានកុសលមូលចម្រើនលូតលាស់ហើយភាវិតភាវនាមានភាវនាចម្រើនអប់រំហើយអធិបេតាគឺលោកប៉ងយកហើយសន្តោអតិថាអ្នកស្ងប់ស្ងាត់ដូច្នេះ ឯតេអធិការេក្នុងអធិការនេះចឹងយើងសង្កេតមើលត្រង់ចំណុចនឹងទៅងាយយល់ទេព្រោះលោកតាំងគឺប្រើតែមួយបតទេហើយដល់តាទូអធិកថាដែលលោកយកមកអធិបាយវិញណាដែលលោកយកមកបង្រីសេចក្តីវិញវាតែងតែមានលាយឡំបតតាំងនេះនៅក្នុងទូអធិកថាទាំងមូលនឹង ប្រហែលដូច្នោះហើយបានជាលោកថាត្រង់ចំណុចទី2នេះនៅកាលណាដែលលោកពិពណ៌នាសេចក្តីយូរទៅច្រើនទៅហើយទីបំផុតហ្នឹងរួមចូលតែក្នុងបទនឹងដដែលសរុបចូលក្នុងបទនោះឯងហ្នឹងគឺបានដល់បទតាំងនឹងឯងឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតនេះនៅក្នុងធម្មបទភាគ 4 ទំព័រ 6ណាហើយយើងមកមើលត្រង់ចំណុចនេះចាប់ពីនិកេយហវាទិន្ទៃនេះណារហូតមកដល់ សាយថាបិហើយសមាសੰពុទ្ធោនេះណាដូច្នេះយើងមើលទៅចាប់ពីនគិយហវាទិន្ទៃនិរហូតមកដល់សមាសੰពុទ្ធោនឹងគឺនៅខាងចុងនឹងអតិសាបអត់មានទេហើយអត្ថោនឹងក៏អត់មានដែរអញ្ចឹងហើយបានជាលោកថាអត្ថកថានោះអត់មានជើងអាចនោះទេកាលណាអត់មានជើងអាចរបៀបនឹង
បូកសំនឹងសេចក្តីវែងផងហើយបតដែលលោកតាំងកន្លែងនេះដែលលោកយកមកតាំងហ្នឹងបតជោគចេញពីគាថាមកត្រូវប្រែជាការតាំងបតមិនមែនតាំងអត់នោះទេណាគឺប្រែចេញមកប្រែដោយប្រើប្រទៀងហ្នឹងជាការតាំងបតសម្រាប់ប្រែចំណែកឯតួអត្ថកថាដែលលោកប្រើ មានចំនួនច្រើនឬក៏មានលក្ខណៈវែងនេះដំណើរសេចក្តីចុះឡើងច្រើនហ្នឹងគឺសរុបចូលនៃតែក្នុងបទតាំងនឹងឯងណាអញ្ចឹងសូមឲ្យយល់តាមទម្រង់នឹងទៅឥឡូវយើងប្រែនៅត្រង់ចំណុចនេះទៅណាអញ្ចឹងយើងថែមកថាបទទាំងរីបទនិកាយហវាទឹងអតិថាដូចនេះប៉ានិទេនេះគឺបណ្ឌិតវេទិតពាំងគប់3ជ្រាប ជាចំប្រែតួអត្ថកថានឹងថាហេមែនពិតអីកាចចៅអាចារ្យយ៉ោរីអាចារ្យពួកខ្លះទិស្វាឃើញហើយអសារពង្វានៅភៀបមិនត្រឹមត្រូវផងខលិតាំងវានៅការឆ្កមឆ្កងផងសត្តហិវិហេរិកាទីណាំងនៃកូនសះទាំងឡាយមានសត្តហិវិហេរជាដើមអវិសហានតោកាលមិនអាច វត្តំដើម3ពលអយ៉ាងមេលៈភវិសតិអតិចិនតនេអ្នកដោយគណិតថាដូចនេះអ្នកនិកេយហវាទីនាមហោតិរមែងមិនឈ្មោះថាអ្នកពលសង្កត់សង្កិននោះទេសោអាចារ្យយ៉ោរីលោកអាចារ្យនោះអាកិរតិ តែងរុយរាយកច្ចវរង្គនៅសម្រាមសាសនីក្នុងសាសនាអ៊ីម៉ាស់ស្មឹងនេះជាងប្រែលេខក្នុងនឹងថាដែលមិនហ៊ានពោលនឹងមិនហ៊ានពោលយ៉ាងម៉េចណាចឹងថាអយ៉ាងសេះសាវរិសិស្សនេះឧបតថហតិតែងទំនុកបំរុងសកាចាំងដោយសេចក្តីគោរពមុខហោតកៈទានា ទីហេដោយកិច្ចទាំងឡាយមានកិរិយាឲ្យនៅទឹកលុបមុខជាដើមមេដល់អញសច្ចេប្រសិនបើអហង្រីអញវកាមិនឹងស្ដីបន្ទោសតាំងសេះសាំងនៅសះនោះសោសេះសោរីសះនោះអ្នកឧបតថហេសតិនឹងឈប់ទំនុកបំរុងម៉ាំងនៅអញ ឯវាងករណីនីកាលហេតុយ៉ាងនេះសតិកាលមានបរិហានិរីសក្តីវិនិច្ឆ័យភវិសតិនឹងមានមេដល់អញចឹងលោកថាបុគ្គលដែលខ្លាចក្រែងមិនឃើញសោះខុសមិនហ៊ានទូមានអញ្ចឹងដោយខ្លាចបាត់លៀបបាត់សការៈហ្នឹងមិនឈ្មោះថាអ្នកពលសង្កត់សង្កិននោះទេផ្ទុយទៅវិញមានតែរុយរីសម្រាមនៅក្នុងសាសនានេះថែមណាឥឡូវយើងតសក្តីនឹងទៅទៀតថាបណៈចំណែកឯ យោអាចារ្យយ៉ោរីលោកអាចារ្យណាទីស្វាឃើញហើយវច្ចៀងនៅទៅតថារូបាំងមានសភាពដូចនោះតៃចេនតោកាលគម្រាមតៃចេនតោគឺថាបណាមេនតោបណាមេនតោកាលលុតដំវច្ចានុរូបាំងឲ្យសំគួរតាមទៅករន្តោកាលធ្វើ ទន្ទកម្មនៅទន្ទកម្មនៃហរន្តោកាលបណ្ដិញ្ញវិហេរីអំពីទីលំនៅសខាបេតិតែងញ៉ាំងឲ្យសិក្សាអយ៉ាងអាចារ្យយ៉ោរីលោកអាចារ្យនេះនិកេយហវាទីនាមៈឈ្មោះថាអ្នកពលសង្កត់សង្កិនសាយថាបិសមាសម្ពុទ្ធោដោយជារីព្រះសមាសម្ពុទ្ធ អញ្ចឹងការប្រែរបៀបតាំងបទហើយនឹងតួអត្ថកថាមានដំណើរសក្តីប្រមាណប៉ុណ្ណេះណាហើយខ្ញុំគណៈខ្ញុំបាទសូមបង្ហាញឧទាហរណ៍មួយទៀតគឺនេះនៅត្រង់ចំណុចនេះណានេះគឺចាប់ពីតាមមីតេមករហូតអញ្ចឹងមកណានៅក្នុងធម្មបទភាគ1ទំព័រ31ដល់32ហ្នឹងនេះរហូតមកដល់ឥឡូវនេះ ដូច្នេះដំណើរនៃអត្ថកថានេះដែលលោកប្រើសម្រាប់ព័រណាមកលើបទតាំងនេះគឺវាមានលក្ខណៈវែងអញ្ចឹងហើយម្យ៉ាងវិញទៀតនោះគឺអត់មានជើងអាបនោះទេណានៅខាងចុងហ្នឹងគឺអត់មានជើងអាបសម្រាប់ប្រើទេហើយដោយឡែកនៅក្នុងតួអត្ថកថាវិញគឺលោកតែងតែប្រើបទ
ដែលលោកយកមកតាំងនេះណាតែងតែមានប្រើបទនឹងគឺពាក្យពន់ជាមួយនឹងអត្ថកថាចនិចណាដោយកលែងនេះថាតេហមានមានហើយមកដល់ណាមានគុណធម៌មូលមានពតោបតោមកទៀតណាទេសនាតេហមូលមានចឹងជាដើមទៅហើយក្នុងទីនេះខ្ញុំគណៈខ្ញុំបាទមិនបានប្រែទេគ្រាន់តែបង្ហាញនៅឧទាហរណ៍ណា ហេតុដូច្នេះហើយបានជាទូអត្ថកថាដែលអធិប្បាយព័រណីនឹងមកដែលលោកហៅថាការព័រណីយូយូទៅនោះសរុបចូលនៅក្នុងបទនោះឯងបទនោះឯងគឺនៅក្នុងបទតាំងនឹងសេចក្តីដែលលោកនិយាយមកនឹងគឺតែងតែពាក់ព័ន្ធជាមួយនឹងបទដែលលោកយកមកតាំងនេះទាំងអស់ណាអញ្ចឹងការកំណត់ចំណាំទៅលើគោលប្រែពួកទី1ចំណុចទី6ហ្នឹងគឺមានលក្ខណៈបែបហ្នឹងណាអញ្ចឹងយើងទៅ រំលឹកឡើងវិញថាចំពោះបតៀងដែលប្រែថាបាត់នឹងហើយដំណើរតាំងបាត់នឹងគឺមានរបៀបនេះហើយចំពោះបាត់ឬក៏សេចក្តីក្នុងសង្កាត់នៃអត្ថកថាបានដល់ឡើងទូអត្ថកថាទាំងមូលនឹងគឺអត់មានជើងអាចនោះទេអញ្ចឹងហើយបានជាលោកឲ្យប្រើបតៀងនោះហើយដំណើរសេចក្តីពរនីវិញគឺវាមានលក្ខណៈវែងហើយទោះបីជាវែងក៏ដោយក៏ទីបំផុតទៅសរុបចូល សិក្ដីនឹងទៅក្នុងបាត់តែមួយនឹងឯងណាគឺបានដល់បាត់តាំងហ្នឹងឯងចំណែកឯបាត់តាំងវិញបាត់ដែលយកចេញពីគាថានឹងគឺអត់មានប្រើច្រើនបាត់នោះទេណាប្រើតែមួយបាត់ហើយឯទូអត្ថកថាដែលលោកយកទៅពណ៌នានោះតែងតែមានលីបាត់តាំងនឹងដោយអន្លើអន្លើណាគឺតែងតែប្រើបាត់តាំងនេះដោយជាមិនរួចនោះទេណាដូច្នេះហើយនៅការណាដែលប្រែគឺយើង តាំងបាត់ប្រែមិនមែនតាំងអាប់ប្រែនោះទេដោយកំណត់យកត្រឹមតែបាត់តាំងប៉ុណ្ណឹងអត់បានក្តោបយកសេចក្តីក្នុងអត្ថកថានោះទេណាដោយឧទាហរណ៍ដែលបានបញ្ជាក់នឹងប្រែកន្លងមកហើយណាអញ្ចឹងការសិក្សាបញ្ចប់នៅគោលប្រែពួកទី1ចំណុចទី6នេះមានប្រមាណប៉ុណ្ណេះចុងបញ្ចប់នេះខ្ញុំកណាខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន